បាទសួស្តីអ្នកទាំងអស់គ្នាយើងជួបគ្នាទៀតហើយហើយថ្ងៃនេះខ្ញុំសូមជូនលំហាត់មួយដល់អ្នកទាំងអស់គ្នាទៀតដែលតាក់ទងនឹង Switch នៅពុនបាទអញ្ចឹងកុំឲ្យខាត់ពេលយើងចូលទៅដល់ឧទាហរណ៍ដូចតទៅគេមាន Switch នៅពុន2 AN ដែលមានតួទី1 2 5 8បន្តបន្ទាប់និង Switch BN គឺមានតួរបស់វា1 3 5ហើយបន្តបន្ទាប់តើក្នុងចំណោម2019តួនៃ Switch ទាំងពីរនេះមានប៉ុន្មានតួដែលមានតម្លៃស្មើគ្នាបាទអញ្ចឹងខ្ញុំសូមបញ្យលអំពីប្រធានបន្តិចឥឡូវខ្ញុំអានេះគឺមាន3តួណា Switch AN យើងនិយាយថា3តួនេះយើងអត់និយាយចុចមុខទៀតណាហើយ BN ក៏យើងនិយាយ3តួនេះបើសិនជាគេសួរថាក្នុងចំណោម3តួនៃ Switch AN និង BN មានប៉ុន្មានតួដែលដូចគ្នាឬក៏មានតម្លៃស្មើគ្នាយើងឆ្លើយថាមានតែមួយគឺលេខ5ហ្នឹងណាអានេះក៏លេខ5អានេះក៏មានលេខ5អញ្ចឹង3តួហ្នឹងគឺមានលេខ5ដូចគ្នាអញ្ចឹងមានន័យថាក្នុងចំណោម3តួដំបូងនៃ Switch ទាំងពីរនេះមានតម្លៃ1ដែលមានតម្លៃស្មើគ្នាហើយតម្លៃ1ហ្នឹងគឺលេខ5អញ្ចឹងមានមួយតួដែលមានតម្លៃស្មើគ្នាប៉ុន្តែនៅក្នុងលំហាត់យើងគេមិនសួរ3តួទេគឺគេសួរក្នុងចំណោម2019តួបើសិនជាអ្នកទាំងអស់គ្នាអង្គុយព្យាយាមសរសេរឲ្យបានគ្រប់2019តួអានេះឲ្យគ្រប់2019តួនោះយើងក៏អាចរាប់ចំនួនតួដែលមានតម្លៃស្មើគ្នាបានដែរណា3តួដូចគ្នាចឹងទៅដូចគ្នា1ហើយប្រមាណទៅដូចគ្នាប្រមាណយើងរាប់ទៅប៉ុន្តែជាទូទៅគេមិនធ្វើតាមនោះទេ2019តួច្រើនណាស់ហើយយើងដឹងហើយវាសិតតែជាស្វីតនៅពុនកើនអញ្ចឹងមិនដឹងជាលេខនឹងទៅដល់ធំប៉ុណ្ណាទេអញ្ចឹងយើងមិនអាចធ្វើតាមការសរសេរតួឲ្យគ្រប់2019តួបានទេចុះបើយើងមិនអាចធ្វើអញ្ចឹងយើងធ្វើមិនទៅណាយើងធ្វើមិនទៅអញ្ចឹងកុំឲ្យខាត់ពីយើងចូលទៅមើលចម្លើយដូចតទៅចម្លើយខ្ញុំសូមផ្ដើមដោយពាក្យថាយើងមានស្វីតនៅពុន2គឺទី1 AN ដែលមានតួរបស់វា2 5និង8យើងមាន Switch AN ប៉ុណ្ណេះនោះយើងស្រង់សមត្ថកម្មនឹងយើងស្រង់បានទី1យើងអាចស្គាល់ AO គឺស្មើ2ហើយទី2គឺ D យើងដឹងហើយ D គឺស្មើទូក្រោយដកទូមុខណា5ដក2គឺស្មើ3ខ្ញុំសូមតាំង D ជាផលសងរួមរបស់ Switch AN ចំណែក Switch BN ក៏មិនខុសគ្នាដែរគឺមានតួរបស់វាគឺ1 3 5អញ្ចឹងវាមាន BO ស្មើ1ហើយ D prime ណាខ្ញុំថា D prime ជាផលសងរួមរបស់អា Switch B ហ្នឹងគឺ 3.1 ស្មើ2បាទអញ្ចឹងនៅពេលដែលយើងបានប៉ុណ្ណេះយើងឃើញថា D របស់ Switch នៅពុន AN វាធំជាង D របស់ Switch នៅពុន BN ដោយ D ធំជាង D prime ណា D ស្មើ3ធំជាង D prime នាំឲ្យ Switch AN ក៏ធំជាង Switch BN ដែរចំពោះគ្រប់ N ធំជាងឬស្មើ1តោះយើងចាំបាច់ប្រៀបធៀបថាតើ Switch ណាធំណាតូចធ្វើអីខ្ញុំឧទាហរណ៍បើ Switch AN មាន20តួ Switch BN មាន10តួហើយគេឲ្យរកតម្លៃតួដែលមានលេខស្មើគ្នាវាអាចទៅរួចដែរស្មើ20តួស្មើនឹងអា Switch ធំអញ្ចឹងចំនួនតួដែលដូចគ្នានោះមានយ៉ាងច្រើនបំផុតគឺស្មើនឹងចំនួនតួនៃ Switch តូចជាងគេគិតមកអា1 10 1 20អញ្ចឹងចំនួនតួដែលដូចគ្នាច្រើនបំផុត10វាមិនអាច11ឬក៏ដល់20មិនអាចទេព្រោះអីព្រោះអា BN មានតែ10ហ្នឹងចំណែកអាហ្នឹងក៏មិនខុសគ្នាដែរវាមាន N តួដូចគ្នាប៉ុន្តែយើងអត់ដឹងថា N ប្រមាណទេណាប៉ុន្តែយើងរកឃើញថា AN នេះ
ជា switch នៅពន្ធដែលធំជាង switch BN អញ្ចឹងហើយចំនួនតួដែលដូចគ្នានោះយ៉ាងច្រើនបំផុតយ៉ាងច្រើនបំផុតគឺស្មើ BN ណាគឺស្មើ BN អញ្ចឹងហើយបានជាចាំបាច់យើងត្រូវឲ្យដឹងអាណាធំណាតូចណាទីទៀតយើងចាំយើងត្រូវការវាយើងត្រូវការវាណាបន្ទាប់មកទៀតយើងត្រូវតាំង switch ស្អីមួយទៅគឺជា switch ដែលមានតួដូចគ្នានោះអញ្ចឹងមើលពេលនេះខ្ញុំសូមតាំង CN ជា switch ដែលមានតម្លៃស្មើគ្នារវាង AN និង BN បាទអញ្ចឹងបើយើងតាំង CN ជាតួដែលមានស្មើគ្នាយើងដឹងថានេះតួទី1ដែលដូចគ្នាគឺលេខ5អញ្ចឹងមានន័យថា CN គឺស្មើ5អញ្ចឹង CN យើងបាន5 11តាមពិតវាមានទៅទៀតណាយើងវាមានទៅទៀតប្រហែលទៀតអានេះយើងខុសគ្នា6នេះបើយើងបន្តទៅទៀតអានេះវាមាននេះវាឡើង33អញ្ចឹងអានេះ11 14 17ហូហែអានេះឡើង22ទៅ7 9 11 13 15 17ទៀតហូហែអញ្ចឹងមានន័យថាបើយើងបន្តទៅទៀតយើងនឹងបាន CN នោះអាតួដែលដូចគ្នានឹងវាមានអាទី1គឺលេខ5ណាមិញមាន11 11ទៀត17អញ្ចឹងយើងឃើញថា CN គឺជា switch នៅពន្ធដែរនេះ CN ដែរអាតួដូចគ្នាដែលយើងតាំងនោះណាគឺជា switch នៅពន្ធដែរគឺតួរបស់វាមិញបើយើងឲ្យទៅទៀតគឺយើងឃើញណាគឺ5 11 17ហូរហែទៅតួរបស់វារៀងគ្នាណា5 11 17ហូរហែទៅប៉ុន្តែកន្លែងនេះបង្ហាញតែប៉ុណ្ណេះគាត់តែចង់ប្រាប់ថា CN ក៏ជា switch នៅពន្ធដែរបាទក៏ជា switch នៅពន្ធដែរយើងគ្រាន់តែស្គាល់តួទី1វាជាការស្រាច់ឯងយើងមិនបាច់ស្គាល់អាផ្សេងទៀតក៏បានដែរប៉ុន្តែការសរសេរបែបនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាថា CN ក៏ជា switch នៅពន្ធដែរអញ្ចឹងវាមាន CN ស្មើ5ណាតួទី1ហើយ D D យើងអាចយកអាពីរនឹងដកគ្នាក៏បានដែរនេះគឺ D គឺស្មើ11ដក5ស្មើ6ប៉ុន្តែគេមិនរកតាមនឹងក៏បានដែរគឺគេអាចបើសិនជាយើងតាំង D សកុងគឺជាផសុងលំដាប់រួមនៃ CN ហើយ CN ជា switch នៃតួដែលមានតម្លៃស្មើគ្នារវាង AN និង BN នោះយើងទាញបាន D prime D សកុងគឺស្មើ D គុណ D prime A2 នេះ A2 នេះគុណបញ្ចូលគ្នាគឺស្មើអា switch ថ្មីដែលយើងតាំងឲ្យតួដែលមានតម្លៃស្មើគ្នានោះណាបាទអញ្ចឹងយើងគុណទៅយើងអានេះវា3អានេះ2គុណចុះគ្នា6ដូចខ្ញុំនិយាយមិញយើងអាចធ្វើផដកអានឹងក៏បានដែរណា11ដក5 6អញ្ចឹងយើងស្គាល់បានសេអងហើយនឹងដេនោះយើងអាចរកសេអិនបានសេអិនស្អីគេគឺជាតួទីអិននៃ switch សេអិនហើយ switch សេអិនយើងតាំងវាជា switch នៃតួដែលមានតម្លៃស្មើគ្នារវាង A N និង B N បាទអញ្ចឹងយើងរកវាទៅនាំឲ្យសេអិនដឹងហើយវាជា switch នៅពន្ធគឺស្មើសេអងបូក N ដក1គុណដេហើយយើងចំនួនលេខចូលមកណាគឺ5ណាសេអងមិញ5ហើយ N ដក1គុណនឹង6ព្រោះ D វាស្មើ6យើងគុណទៅបាន6 N ដក1អញ្ចឹងយើងចាប់ផ្ដើមដល់កន្លែងវិភាគគិតបន្តិចកន្លែងនេះនេះគឺជាតួទូទៅជាតួទូទៅនៃ switch ដែលយើងតាំងដោយតួដូចគ្នារវាង switch AN និង BN នៅកន្លែងនេះមិញខ្ញុំនិយាយថា BN វាទូជាង AN អញ្ចឹងចំនួនតួដែលដូចគ្នានោះច្រើនបំផុតគឺស្មើអា switch តូចជាងយើងនឹងទីងបានគឺ CN ច្បាស់ជាតូចជាង B 2019កាលនេះបើសិនគេគេឲ្យកតាកណនីចំនួនតួប្រមាណដែលដូចគ្នាយើងដាក់ប៉ុណ្ណឹងឧទាហរណ៍ថាគេឲ្យរក100តួដំបូងត
តើ100ទូដំបូងនៃ Suite A និង BN មានប្រមាណទូដូចគ្នាអញ្ចឹងកន្លែងនេះចំនួនដល់លេខ100បើ3000ទូដំបូងនៃ Suite A និង BN តើប្រមាណទូដែលដូចគ្នាកន្លែងនេះចំនួនដល់3000ក្នុងលំហាត់យើងគេសួរថាតើ2019ទូនៃ Suite A និង BN នេះមានប្រមាណទូដែលដូចគ្នាអញ្ចឹងយើងចំនួនវាដល់2019បាទគឺ B 2019បើសិនជាវាជា B 2019តាមប្រមុនរបស់យើង Suite 10គឺស្មើ3អងបូក N.1 គុណ D ហើយ3អងយើងស្គាល់ហើយអានេះ N.1 2019.1 ស្មើ2018ហើយ D វិញខ្ញុំតាងដោយ D prime ណាជា Suite ជាផសងដាប់ជាផសងនៃ Suite BN អញ្ចឹងកន្លែងនេះគឺ D prime ហើយយើងចំនួនលេខគឺបាន5បូក2018គុណនឹង2សរុបមកគឺបាន4041អញ្ចឹងយើងឃើញថាលេខនៃតួ2019របស់ Suite BN គឺ4041មានន័យថានៅត្រង់ទីតាំង2019នៃ Suite BN ហ្នឹងគឺជាលេខ4041អញ្ចឹង CN តូចជាងស្មើ4041ហើយ CN យើងរកឃើញហើយគឺ 6N.1 អញ្ចឹងមានន័យថា 6N.1 ក៏តូចជាងឬស្មើ4041ដែរនេះឃើញដែរវាតាក់ដងអិនបាត់ហើយអញ្ចឹងយើងអាចទីរកអិនបានអញ្ចឹងនាំឲ្យអិនស្មើអានេះដកលើកមកបូកហើយចែក6ទៅបាន 673.66 កន្លែងនេះដោយសារតែអិនជារបស់អិនមានន័យថាអិននេះគឺជាចំនួនគុតគឺជាចំនួនគុតអញ្ចឹងគេមិនយកផ្នែកទូរសភាទេសរុបមកគឺអិនស្មើ673ដូចនេះយើងឆ្លើយថាក្នុងចំណោម2019តួនៃ Suite ទាំងពីរនេះគឺ Suite AN និង Suite BN មាន673តួស្មើគ្នាខ្ញុំសូមបញ្ជាក់ម្ដងទៀតថាមានលំហាត់ខ្លះកន្លែងនេះយើងចែកមកដាច់តែម្ដងឧទាហរណ៍វាស្មើ500វាស្មើ10ឬស្មើ20អញ្ចឹងអូខេណាគឺយើងយកអានោះចំណែកបើសិនជាចែកមកដាច់ជាប់ទូរសភាអន់តូចជាងឬស្មើតូចជាងឬស្មើឃើញណាវាអាចស្មើក៏យកតូចជាងក៏យកអញ្ចឹងអាស្មើនេះយកមកកើតទេពីព្រោះអីវាជាប់ទូរសភាអញ្ចឹងយើងយកអាតូចជាងអាតូចជាងយកអាត្រឹមគុតតិចប្រកួតអានេះឡើងប្រកួតឡើងខុសហើយអញ្ចឹងមិនមែនប្រកួតឡើងទេគឺចំនួនគុតដែលតូចជាងប៉ុណ្ណឹងគឺមានតែតូចជាងចំនួនគុតដែលតូចជាង673នោះចុច66នោះគឺ673នឹងឯងអញ្ចឹងសរុបមកចំនួនដែលយើងរកនោះគឺអន់ស្មើ673ជាចម្លើយខ្ញុំសូមសង្ខេបចម្លើយឡើងវិញរឿងសំខាន់ទី1ដែលអ្នកទាំងអស់គ្នាអាចរកចំនួនតួដែលដូចគ្នារវាង Suite ទាំងពីរនោះអ្នកទាំងអស់គ្នាត្រូវប្រៀបធៀបឲ្យដឹងថា Suite ណាមួយធំជាងនិង Suite ណាមួយតូចជាងដូចខ្ញុំឧទាហរណ៍មិញអាមួយមាន10តួអាមួយមាន20តួវាមិនអាចមានតួស្មើគ្នានោះស្មើអាធំបានទេពីព្រោះអាតូចមានតែ10តួហ្នឹងវាមិនអាចមាន20តួស្មើគ្នាហ្មងបើអាមួយមានតែ10តួហ្នឹងអញ្ចឹងរឿងទី1ត្រូវភាពធៀមអញ្ចឹងទី2យើងត្រូវតាង Suite ណាមួយទៅគឺជា Suite ដែលជាតួស្មើគ្នារវាង Suite AN និង BN ហ្នឹងទៅដូចនៅក្នុងឧទាហរណ៍នេះខ្ញុំតាងវាដោយ CN បន្ទាប់មកយើងត្រូវរកឲ្យឃើញថាតើ CN ហ្នឹងមានតួទី1ស្មើប្រមាណហើយ D របស់វាគឺស្មើ D អា2ខាងលើគុណបញ្ចូលគ្នាណាហើយវាជា Suite អីវាជា Suite Tournament ឬ Suite 10បន្ទាប់ពីដឹងអាវាជា Suite 10ឬ Suite Tournament ស្គាល់ឧទាហរណ៍យើងតាំងសេអញ្ចឹងស្គាល់សេអងស្គាល់តួទី1ស្គាល់ផុសសងរួមរកឲ្យឃើញតួទី N របស់វា
ដូចនៅក្នុងលំហាត់ទូទី n របស់វាគឺសី n ស្មើ6 n + 1បន្ទាប់មកទៀតអាតូចនេះនេះអាស្វីតតូចនេះនេះយើងយកសី n តូចជាងស្មើអាស្វីតតូចនោះបើគេសួរ2009ទូអាហ្នឹងគឺ b 2009បើគេសួរ500ទូគឺអាហ្នឹង b 500ហើយរកឃើញ b 500ឬ b 2009នឹងចឹងមកហើយចំនួនសី n ខាងលើដែលយើងរកឃើញឲ្យស្មើអាចម្លោយដែលយើងរកឃើញ b 2009ហ្នឹងហើយទាញរក n ទៅបន្ទាប់មកទៀតយើងទូទាត់វាបើវាចែកដាច់អូខេយកអានោះតែម្ដងតែបើវាចែកមិនដាច់ទេយកត្រឹមមុខទូសុភ័ក្រណាយកត្រឹមមុខទូសុភ័ក្រពីព្រោះចំនួនទូគ្មានតម្លៃក្បៀសទេអត់មានមួយទូកន្លះទេគឺមាន1 2 3ឡើងទៅជាចំនួនគាត់អត់មានកន្លះទូទេបាទអញ្ចឹងលំហាត់នេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះហើយសូមអធិស្ឋានរាល់កំហុសដែលកើតឡើងដោយអចេតនានៅក្នុងវីដេអូនេះបើសិនជាអ្នកទាំងអស់គ្នាមិនយល់ទេខ្ញុំអាចជូនឧទាហរណ៍មួយទៀតសូមសរសេរខមមិននៅខាងក្រោមវីដេអូនេះណាសូមអរគុណសូមជម្រាបលា